មីនីបងប្អូនក៏ដូចជាយុវជនយុវនារីបាទនៅថ្ងៃនេះដែរគឺខ្ញុំចង់បកស្រាយនៅចម្រៀងមួយបទបាទសម្រាប់ជូនបងប្អូននៅក្នុងឱកាសពេលនេះគឺក្រោយពីសម្រាប់ការងារគឺបទចម្រៀងដែលខ្ញុំលើកមកច្រៀងនេះគឺខ្ញុំច្រៀងលក្ខណៈគូទេបងប្អូនខ្ញុំធ្លាប់ច្រៀងពីតាហើយអញ្ចឹងនៅបទនេះដែរគឺខ្ញុំលើកមកច្រៀងពីដាក់ប្រជុំនៅចំណុចដែលមានចំណុចទីខាងចាស់ស្នេហ៍ស្វាយរៀងបាទសូមផ្ញើជូនបងប្អូនទុកម៉ានីនេះជំរាបលានារីក្នុងសង្គម Facebook ក៏ដូចជា YouTube ធំអញ្ចឹងខ្ញុំប្តីនឹករលឹកពីខ្លួនបាទផងបាទហើយដូចជាបងប្អូនគ្រប់គ្រងរូបខ្លួនបាទជួយបងប្អូន comment like share នៅ Facebook របស់ខ្ញុំដែលមានឈ្មោះថាមើលលេងនេសាទផងបាទសំខាន់បំផុតទៀតបងប្អូនគឺខ្ញុំមាន channel មួយដែលមានឈ្មោះថា Pro Real KH បាទអញ្ចឹងបងប្អូនចង់តាមដាននៅកម្មវិធីផ្សេងៗក៏ដូចជារបៀបនៃការប្រើប្រាស់កម្មវិធីនៅក្នុង Facebook ឬក៏ YouTube សូមបងប្អូនចូលទៅតាមដាននៅ channel របស់ខ្ញុំបានបាទអញ្ចឹងបើសិនជាបងប្អូនបានចូលទៅក្នុង channel របស់ខ្ញុំដើម្បីមើលវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយចុច Subscribe បាទចុចរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗក៏ដូចជាចំណេះដឹងពី channel ខ្ញុំបាទអញ្ចឹងកុំអោយខាតពេលយូរសូមបងប្អូនរងចាំបន្តិចបាទវងនាងស្វាយរៀងមកធ្លាប់តែច្រៀងលើក្នុងក្របីច្រៀងលួងអូនស្រីឲ្យអូនប្រណីដល់ចិត្តរៀមរាអនុសាសនាតាំងតែពីវ័យកុមារទៅស្ទុំទៅដល់សិក្សាបណ្ដើរគ្នាទាំងគូត្រសងបងបែងផតដៀងដាក់ផ្ញើនឹងឈ្នៀងជូនស្រងនាងមុំអូនរើសភ្នក់ទុំយុគនេះធ្វើនំញ៉ាំហូបឲ្យបងប្រលប់កាយព្រៀតយើងឆ្លៀតអង្គុយសសងយូរប៉ះដៃគ្នាម្ដងរួចក្តាមត្រង់គំរងស្នេហាវេនស្នាវេនកម្មចាំតែពងរត់បងរាស់ស្នេហ៍ខ្ញុំសុខក្តំខ្លាំងណាស់មិនប្តេជ្ញាផ្ដាស់ក្បត់គ្មានដងណាជំនោរងចាក់អំណាចទឹកប្រាំងដុល្លារកាប់ផ្ដាច់បែងដងស្នេហាឲ្យខ្លោចសាស្នេហ៍គួសលអូនដល់ភ្នំពេញតែទុនពេញនឹកតាមទូរស័ព្ទលឺអូនរាយរាប់ស្ទើរស្ទើរស្លាប់ឲ្យបងឲ្យខ្វល់កូនឡងពីខែស្រាប់តែស្នេហ៍អស់កម្មផលអូនភ្លេចឈ្នៀងនាងគល់ដល់ដីត្រង់នោះភ្លើងពោហើយ